តួអង្គអាក្រុមក្រុមគាត់ហូបក្លៅមាត់ហ្នឹងបាទនេះជាតិមែនទេលឹងជាប់ទៀតយោតាគាត់អាយុអាយុបោះផ្លឹកអត់ជាប់ទៀតយោឯនោះកាលាកោមេអាមេផ្លឹកអត់ជាប់ទៀតអីកាលាកោមេផ្លឹកអត់ជាប់ប៉ុននេះអូឥឡូវកាលាកោតួកំពុងណាញាត់យោញាត់យោបាទអូជាតិមែនទេសួស្តីបងប្អូនទាំងអស់គ្នាបាទនេះមកជួយខ្ញុំប្រហែលដែរបាទបាទនេះបងប្អូនឃើញគេទៅមុខខ្ញុំទេនេះគឺមន់ដុតកូកាមានស្ទីងមានបាយបាទបាទអូខេរបស់យើងគឺឌូត្រាហូបអាហ្នឹងបានសោះយើងបោះកដងនេះឈរនេះដងនេះបងប្អូននេះឯងប្រព័ន្ធបោះឈរគាត់មកអង្គុយឡើងហូបឡើងហ្នឹងបាននេះឡើងអង្គុយនេះយល់យល់យល់លើកានេះកែអត់យល់តើឡូវហ្គេមចាប់បានលេងហ៎ដល់អីយ៉ានេះឯងភីមួយម្នាក់កាន់បិចយ៉ាអត់ទៅហើយចូលអង្គុយទីអូភីនឹងអស់ទៀតទៀតនេះដែរហើយដាក់មកអាយទៀតណាយទៀតទីគេមកចូលអាយទៀតណាអេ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 អាយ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 ៉ាមេយ៉ាទៅទៀតអត់ហើយទេងាយអត់ហើយឌឺមើលអាយ៉ាទួទួអើតាមណាស់អាយ៉ាទួទៅទៅទៅអាយគេមកចូលឡើយអាយ៉ាមេទីទៀតមេដាក់បានទីអត់ឌឺអូឡូទៀតដល់ទៀតតាមហោអត់ឈរទេកាលក៏យុទ្ធយុទ្ធអត់ឈរទៀតយ៉ាមកពោឆ្ងាញ់អត់អូឌឺវិញមើលអេអត់ទីមកទៅណាអានោះបោះចូលហើយអាបាទអីណាទៅមិនចាំមិនទៅមកអាយយាយអីយាយយោយោយ៉ាយុទ្ធឬយ៉ាយ៉ាយ៉ាយុទ្ធយុទ្ធថោកអត់ឈរទេអត់ឈរទេឌូមេមេឈរអត់ឈរទេហ៎កាន់ស៊ីវកាន់ស៊ីវជិះរត់លឿនលឿនលឿនយ៉ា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 ដាក់រហូតជិះរត់ជិះរត់អើយយោយអត់ចោទេយ៉ាអាយុមួយមួយអាយុបោះផ្លឹកអត់ជាប់ទៀតមួយមួយឆ្ងាញ់ដល់ហើយយោតទៅយ៉ាមិនចាញ់ពីគ្នាផ្លឹកអត់ជាប់ទៀតយ៉ាយោវិញនេះផ្លឹកយ៉ាចុះយ៉ាឡើងគុននេះចុះដល់មកគុននេះឆាចាំមួយមួយអូនចាញ់ដងអីមិនមកមួយមួយបាល់មកអូនមកតែបងតោះចូលអង្គុយមកនេះអត់ចូលអង្គុយមកយោណាយ៉ាមរងស្មាក់ស្មាក់ស្មាក់ម
មួយមួយលឹកជាប់អត់ចាញ់មួយណាណាអើយប៉ះទៅណាមួយអមេរិកអត់ស្យអត់មេរិកអត់ស្យអត់ជ័យអត់អត់អត់ចូលមកជិះណាគនេះគនេះលឹកជួបចាញ់ចាញ់ចាញ់អមេរិកបោយ៉ាយ៉ាអត់ជួបជ័យអាយមួយអាយមួយអាយបោះលុយទៅបោះជួបឯងអត់ជួបអត់ជួបអត់ជួបទៅនំធុំនេះអរយុទ្ធអះហើយនេះបងមួយឯងបងលឿនពេកបោះជាប់ឯងអាយ៉ាកូននេះកំពុងតែញាត់ដៃញាត់ជើងមកបងថាបងថាវាជាប់មែនទេឡាមិនតស្ទីវិញណាស់ឯងមិនហឹងអត់ជាប់ទៀតដល់បងមួយឯងបងលឿនបោះអត់ជាប់ឯងលឹកអត់ជាប់ទៀតអាយុទ្ធបងនេះបងថាអឺក៏អត់ជាប់ដែរទូកោទូកោភ្លឹកចូលគុននេះចាត់ដល់តាមណៃទៅកោទួមកមកយ៉ាមេអាយ៉ាអូយកំពុងព្រីអូអាយ៉ាប្រាប់ខ្លួនអូយអូយអាយ៉ាអាយុទ្ធអត់ជាប់ទូនីអូមកទៅលុកអត់ជាប់យ៉ាយ៉ាមកមកលុកអត់ជាប់ទៀតមេលុកជាប់ញ៉ាញ៉ាគួយទៅដៃគួយស៊ីសំប្រាវស៊ីអូកូននេះដូចហ្នឹងណាអានមកកែអញនេះមកលឹបអត់មេមេមួយបីលឹបអត់ជាប់ទៀតថ្ងៃណាតួរបស់មកក្រុមក្រុមគាត់ហូបផ្លូវមកណាមកជាតិមែនទេលឹបអត់ជាប់ទៀតយោតាគាត់អាចយុទ្ធមកយុទ្ធបោះផ្លឹកអត់ជាប់ទៀតអាយូឯនោះកាលាកោមេឃមេឃផ្លឹកអត់ជាប់ទៀតអុយកាលាកោមេឃផ្លឹកអត់ជាប់ប៉ុននេះអូឥឡូវកាលាកោតួកំពុងណាញាត់យោញាត់យោបានអូជាតិមែនទេនេះអត់មានអាណាចំនួនណៃតួបានទេអត់ទេឥឡូវមេឃមេឃ1 2 3ផ្លឹកអត់ជាប់អាមអាតួក្រមកត់ហើយអាតួផ្លូវវត្តអស់តួអាយូចាញ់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 អត់បឺតស្ទីមួយគ្រូកអាយ៉ាជាតិមែនទេណាឌឺឌឺថាឌឺវិញញ៉ាំអូនញ៉ាំអីអាញ៉ាំមកអត់អមិនឌឺវិញអមិនឌឺវិញហោឌឺវិញអីមិនឆ្ងាញ់ខ្លាំងហ្នឹងអមិនឆ្ងាញ់ខ្លាំងមកវិញមិនឆ្ងាញ់អត់មិនឆ្ងាញ់អមិនឆ្ងាញ់ខ្លាំងហ៎តែមួយអូចេះអាឡាយដៃនិយាយទៅអូលាក់បាត់ទៅលាក់ចោលទៅៗៗៗលឹបអត់ជាប់អាយុបួងអាយុបួងអាយុឥឡូវយុទ្ធកំពុងតែក្រុមតំណែងក្រុមគាត់ហើយបាទទីមផ្លូវមកអូនទីមផ្លូវដាក់អូនដាក់ដាក់ផ្លូវមួយក្រាប់ដាក់អូនអានោះឯងស៊ីកុំមើលគេឯងស៊ីតាមរួលអូយបានអាម៉ាក់គូនីលឹបអូអត់បានស៊ីអូនអត់ដល់ចាំបាត់ហើយបងគូនីបានស៊ីហើយនេះបានហប់ទីអីលឹបអត់ទៀតអូដល់ហាមធំហើយចុយនោះវាដល់ញ៉ាំញ៉ាំតាមអូនទៅញ៉ាំមកញ៉ាំមកអឺអត់ជាប់ទៀតមេឃមេឃអុយអត់ទេអីដែរ
ăn mì. Nhiều ở tiệt. Họ mì giờ bây giờ xì mì, họ mì. Ôi. Ây da, vô tranh đó, vô trộm đó. À không lên tranh. Ây da ơi, tao ăn gì rồi. Có gì bạn đó nào. Lợp ăn mặt đây. Hôm nay thiếm chơi nhà hai rồi. Ngọt. Mết. Mết ó tiết. Đư, mết đư ấy. Ừ, đư thừa bán xì. Ừ, đư, đư điện. Anh bán xì đư đi. Ót chộp. Ay yo, ya thon bung bung yo ya. Là phắc xinh mới sân. Ô. Ừ. Ót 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 ót. Tua. Tua mới đái tua. 1 2 3. Lập ót chộp, tao cô. Tao cô. Lập ót chộp. Cô ni. Lập ót chộp. អាយយឺតអត់ទៀតអាយយបាទឥឡូវតួក្រុងតំណែងជើងឯកហូបភ្លើងមាន់ដែរបាទអឺយកមកយកបហើយតាបាទឥឡូវនេះតោកូបាទតោកូនេះប៉ែណាគូលីទៅមាត់ហើយយ៉ាយ៉ាគូនីចូលម្ដងមេចាញ់តើវិញទូបាទទូភ្លឹបអត់ជាប់បាទបាទអត់ជាប់គូនីកំពុងបួងដែរបាទម៉ែវាខកទៅវិញបោះហើយបាទមកដែរបាទឥឡូវទូចាញ់ឥឡូវលួទូនេះម្ដងបាទទូនោះវល់ទៅបាទឥឡូវចូលទៅវិញបាទអើចូលដល់អស់គ្នាមកបែរចូលបោះចូលស៊ីអត់ទេមិនចូលដល់ចូលឡងចូលអាចទេបោះហត់ទៅចូលលើចូលលើឥឡូវអស់បាយនៅលើមាត់អត់ទេមីទេមីបោះឲ្យខ្ញុំយំមកបោះអត់បានស៊ីខ្ញុំយំមកអូយខ្ញុំអាឡងអើបងមកខ្ញុំបានស៊ីទេបងទូបងក្រៃបងអូអូស្មងមកទៀតអូអូអើយអាយ៉ាឲ្យមួយអត់ស៊ីអត់អត់អត់ឲ្យទីមៀទីមៀកុំយប់ទីមៀហើយខាងណាអងអូវិស្លាយវាអូវិស្លាយអត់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 ឡើយអត់ឡើយមួយមួយបានជួបដែរបើគាត់នេះដាក់ផ្លូវមាត់អស់លោកប្រពន្ធនេះវាមានឡៃមើលបាយជួយវាឡៃមើលនេះទីណាអើមកនេះអត់ស៊ីទេហើយអស់ញ៉ាំសាច់យើងញ៉ាំទឹកសាច់យើងអឺយ៉ាយ៉ាយ៉ាអូខ្សែបើព្រីលាប់យ៉ាហុកស្ទីងមួយអ่ะអាយោដាក់ដាក់អូនដាក់ដាក់អូននេះអូយ៉ាផ្លូវមាត់តោដាក់ដល់ពុកអូអត់ស៊ីមាត់អត់ស៊ីមាត់មេអត់មេអត់ទេមៀ
តែមៀតែមៀមួយមួយតែមៀអូយយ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 យអឡងអត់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 អូប៊ីកអូទួទួមួយទួលឹបអត់ទៀតតោះពងអួងយកអួងយកបាទបរិលឹបអត់ទៀតអមេចអមេចលឹបអត់ទៀតតែមៀតែមៀមួយពីរបីលឹបអត់ទៀត